ហួសខ្លែងតែម្ដងប្តីសុកចិត្តទៅធ្វើការដល់ប្រទេសថៃដើម្បីគ្រួសារស្រាប់តែមកដល់ស្រុកតាមតួនកំពុងតែចុចចុចបាទកំពុងតែចុចចុចចុចយ៉ាងម៉េចបាទប្រិមិត្តឥឡូវយើងមកតាមដាននៅអត្ថបទព័ត៌មាននេះទាំងអស់គ្នាមើលថាតើចុចនោះចុចយ៉ាងម៉េចទៅវិញបាទប្រិមិត្តជាច្រើនមានការភ្ញាក់ផ្អើលក្រោយបរោះជាប្តីម្នាក់ខំប្រឹងស្កាត់ពីថៃបន្ទាប់ពីទទួលដំណឹងថាប្រពន្ធមានប្រតិភ័យហើយ ក៏តាមតួនកំពុងគៀកកៅគ្នានៅក្នុងក្លឹបយ៉ាងមានក្តីសុខបង្កឲ្យមានការភ្ញាក់ផ្អើលតាមដងដែលហេតុការណ៍ហួសចិត្តនេះបានកើតឡើងកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2021មកម្លេះថាតាមបណ្ដោយផ្លូវវែងស្រេងក្នុងសង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញបាទតាមបរិយាកាសជីវិតនេះបានរៀបរាប់ថាគាត់បានរៀបការត្រឹមត្រូវជាមួយនឹងប្រពន្ធរូបនេះ អរិយាពេលបីឆ្នាំមកហើយនឹងទទួលបានចំណងអាពាហ៍ពិពាហ៍កូនប្រុសម្នាក់អាយុ2ឆ្នាំក្រោយរៀបការបានកូនមួយគាត់ក៏បែកពីប្រពន្ធចាក់ចេញពីស្រុកកំណើតទៅនៅក្នុងខេត្តស្វាយរៀងទៅរកការងារធ្វើនៅក្នុងប្រទេសថៃប៉ុន្តែក្រោយធ្វើការនៅក្នុងប្រទេសថៃមួយរយៈធំក៏លេចឮដំណឹងពីមិត្តភក្តិប្រាប់ថាប្រពន្ធរបស់គាត់ចេញមកធ្វើការរោងចក្រនៅភ្នំពេញកំពុងបណ្ដាប្រថ្មី បន្ទាប់ពីត្រឡប់មកស្រុកវិញគាត់ក៏ស្វែងរកប្រពន្ធប៉ុន្តែរកមិនឃើញសោះដោយព្យាយាមស្វែងរកអស់រយៈពេលយូរថ្ងៃនៅទីបំផុតក៏ប្រទះឃើញប្រពន្ធកំពុងតែគៀកកោយអោបថើបជាមួយនឹងប្រុសថ្មីនៅក្នុងក្លឹបយ៉ាងសប្បាយដែលគ្មានខ្វល់ថាខ្លួនមានប្តីនិងសំបីកូននៅឯស្រុកនោះឡើយចំណែកប្រពន្ធវ័យក្មេងរូបនេះវិញបានឆ្លើយដោះសារឲ្យរួចពីទាំងធ្វើផិតក្បត់របស់ខ្លួនថាខ្លួននាងមិនអាចរួមរស់ នឹងប្តីបានទីទេព្រោះប្តីតែងតែវាយដំធ្វើបាបនឹងចោទថាអ្នកជក់ថ្នាំញៀនទៀតផងប្រពន្ធរូបនេះនៅថែមទាំងអះអាងទៀតថាម្តាយរបស់ខ្លួនក៏ទទួលស្គាល់នឹងមិនឲ្យខ្លួនយកប្តីនឹងទីដែរតែទោះជាយ៉ាងណាក្រោយផ្អើលឈូឆរតាមដងផ្លូវសមត្ថកិច្ចប៉ុស្តិ៍ស្ទឹងមានជ័យ3ក៏បានចោះជួយអន្តរាគមន៍និងនាំយកខាងស្រីទៅប៉ុស្តិ៍ដើម្បីសម្រុះសម្រួលមុនពេលអនុញ្ញាតឲ្យពួកគេទៅស្រុកកំណើតនៅឯខេត្តស្វាយរ
ទៀតសូមអរគុណសូមគោរពលា